សុខសប្បាយដល់គ្នាជួបមួយពួកយើងទៀតនៅ Autodoc Store ថ្ងៃហ្នឹងសូមណែនាំអំពីឧបករណ៍ scan រថយន្តទំនើបខ្នាតធំម្ដងគឺជាឧបករណ៍ scan professional ផលិតដោយរោងចក្រនាំមកគេលើពិភពលោកគឺ Autel វាមកជាមួយ package ធំមែនតើហើយធ្ងន់អ្នកនរឃើញអញ្ចឹង admin បើក Yeahវាមកជាមួយ package ធំមែនតើជាមួយឧបករណ៍ scan ជាមួយ VCM និង accessory ជាច្រើនទៀតអញ្ចឹងអូខេជនទំនើប professional សប្តាហ៍ថ្ងៃវាតែងតែនៅជាមួយនឹងភាព adapter តឡងទៅ admin បានណែនាំអ្នកគ្នាម្ដងហើយអំពី adapter OBD1 គឺរថយន្តទាំង line ណាដែលផលិតក្រោមឆ្នាំ96ដែលប្រើប្រព័ន្ធ onboard computer ចំនួនទី1គឺវាមកជាមួយ adapter ដូចនេះដូចអ្នកឃើញគឺវាមាន BMW មាន Honda មាន Kia មាន Ben មាន VW Audi ផងដែរគឺប្រភេទ adapter OBD1 ដែលកាលពីមុនឆ្នាំ96ហ្នឹងគឺ standard របស់ម៉ាស៊ីនរថយន្តគឺវាមាន OBD port ហ្នឹងខុសៗគ្នាវាមកជាមួយ accessory ជាមួយឆ្នាំងសាកជាមួយនឹងខ្សែច្រើនទៀតដែលមាននឹងបន្តនេះគឺជាឧបករណ៍ scan professional ខ្នាតធំទំនើបផលិតដោយក្រុមហ៊ុន Autel ហើយ model វាគឺ MaxiCOM MK908 ហើយយ៉ាងនៅលើទីផ្សារអ្នកនឹងតែងឃើញ MaxiCOM MK908 អាចយកច្រឡំច្រើនដោយសារវាមាន Pro វាមានអ្វីបន្ថែមទៀតអញ្ចឹងវាអាចមាន MK908 Pro ហើយនិង908ធម្មតាហើយអា Pro និងធម្មតាហ្នឹង admin នឹងប្រាប់បន្ទាប់ពីការធ្វើណែនាំជំហានដំបូងហ្នឹងយ៉ាងវាមកជាមួយឧបករណ៍ scan ដែលមាន tablet ដូចនេះអ្នកនឹងឃើញគឺមកជាមួយនឹងថ្មជាមួយនឹង camera ហើយឧបករណ៍ scan មានប៊ូតុង power គឺចុចបើកឡើងហ្នឹងគឺវាមាន USB port 2មាន HDMI មានខ្សែ audio jack អ្នកនឹងឃើញហើយនឹងមកជាមួយនឹងផ្នែកសំខាន់មួយនៃឧបករណ៍ scan មួយហ្នឹងនេះគឺជាផ្នែកសំខាន់មួយនៃឧបករណ៍ scan Autel MaxiCOM MK908 ហ្នឹងគឺ programming device ឧបករណ៍ scan professional តែងតែមកជាមួយនឹងសមត្ថភាពដែលអាចធ្វើ programming បានហើយចង់ដឹងថាឧបករណ៍ scan ហ្នឹងធ្វើ programming អ្វីខ្លះadmin នឹងណែនាំបន្តបន្ទាប់ពីវីដេអូហ្នឹងអ្នកឃើញគឺវាមកជាមួយនឹងខ្សែ network ខ្សែអញ្ចឹងឧបករណ៍ scan ហ្នឹងគឺ spec វាអ្នកនរអាចប្រើ programming device ហ្នឹងដោតចូលទៅតំណែងតំណងជាមួយ EC រថយន្តហ្នឹងហើយអ្នកគ្នាប្រើឧបករណ៍ scan Bluetooth ជាមួយឧបករណ៍នេះតែម្ដងមួយផងដែរជាមួយនឹងខ្សែតំណែងតំណងអ្នកឃើញគឺ HDMI wire ហ្នឹងបើសិនជាបញ្ហា Bluetooth កើតឡើងបើសិនជាឧបករណ៍ scan មិនអាចចាប់ Bluetooth ជាមួយនឹង programming device បានអ្នកគឺអាចប្រើខ្សែហ្នឹងទៅដោតចូល programming ហ្នឹងមិនបាច់ប្រើ Bluetoothណែនាំនៅកន្លងទៅគឺឧបករណ៍អេឡិចត្រូនិកសប្តាហ៍ថ្ងៃវាមកជាមួយសៀវភៅប្រើប្រាស់អ្នកត្រូវតែអានដើម្បីដឹងអំពីរបៀបប្រើប្រាស់និងការពារបញ្ហាជាច្រើនដែលអាចធ្វើឲ្យវានឹងមានបញ្ហាវាខូចខាតឧបករណ៍អេឡិចត្រូនិកយើងអញ្ចឹងវាមកជាមួយនឹងប៊ូតុងនេះអ្នកឃើញ admin ចុចហើយ unlock វាដូចជា tablet អញ្ចឹងវាមកជាមួយ interface ដូចនេះគឺស្រស់ស្អាតមែនតើដែលអ្នកនរគ្នាអាចភ្ជាប់Wi-Fi មួយនឹងប្រើប្រាស់ដោយសារឧបករណ៍ scan ទំនើបសប្តាហ៍ថ្ងៃវាមកជាមួយនឹង technology ទំនើបដែលអ្នកគ្នាអាចតំណែងនៅលើអ៊ីនធឺណិតតែម្ដងអាចធ្វើការ scan អាចធ្វើការ search អាចធ្វើការ send data ហ្នឹងតាមប្រព័ន្ធអ៊ីនធឺណិតតាមប្រព័ន្ធ email តាមប្រព័ន្ធអីតែម្ដងអញ្ចឹងគឺយើងទៅភ្ជាប់អ៊ីនធឺណិតវាដោយភ្ជាប់ Wi-Fi វាអញ្ចឹងវាមកជាមួយនឹង function Android អ្នកឃើញមកជាមួយ setting មានកាមេរ៉ាអ្នកឃើញនៅខាងក្រោយមានកាមេរ៉ាអ្នកអាចយកវាទៅថតបានអាចមាន file ឬថាទុករូបភាពអាចអ្នកអាចអាន PDF នៅលើឧបករណ៍ scan ហ្នឹងតែម្ដងវាមកជាមួយនឹង app MaxiCOM ហើយនឹង MaxiScope ដែលអញ្ចឹងវាមកជាមួយនឹងឃើញទី1វាមកជាមួយ MaxiCOM និង MaxiScope ដែល admin នឹងនិយាយបន្តទៀតព្រោះឧបករណ៍ scan ទំនើបនេះទំនើបមែនតើវាអាចធ្វើការតំណែងជាមួយនឹងម៉ាស៊ីន scope MaxiScope នេះដែលគេប្រើសម្រាប់ធ្វើការងារវិភាគរោគសញ្ញាស៊ីជម្រៅទៅលើប្រព័ន្ធម៉ាស៊ីនដូចជា compression test អ្វីផ្សេងវាឲ្យជាចង់ហៅ waveform រលកតង់ស្យងដែលអ្នកអាចធ្វើ test ដូចជា compression ratio ជាដើមអញ្ចឹងadmin សង្ឃឹមថាវីដេអូក្រោយៗទៀត admin នឹងធ្វើការណែនាំអ្នកគ្នាអំពីរបៀបប្រើប្រាស់ MaxiScope ជាមួយនឹងឧបករណ៍ scan Autel ទំនើបនេះហើយនឹងការធ្វើ test compression ratio ឬក៏ធ្វើការងារ ECU programming ដោយប្រើឧបករណ៍ទំនើបនេះនៅវីដេអូក្រោយៗទៀតអូខេអញ្ចឹងចេញមកវិញគឺមុខងារចម្បងរបស់ឧបករណ៍ scan នេះវាមកជាមួយនឹង software MaxiCOM ដែលរៀបចំដោយរោងចក្រ
Autel អ្នកឃើញគឺមកវាមាន interface ស្អាតមែនតើវាមកជាមួយមុខងារដែលអាច diagnose full function គឺអាច scan គ្រប់ប្រព័ន្ធរថយន្តទំនើបទាំងអស់នៅលើទីផ្សារសប្តាហ៍ថ្ងៃ BMW Mercedes-Benz Audi Lexus Toyota គ្រប់ប្រព័ន្ធទាំងអស់អ្នកអាចប្រើឧបករណ៍មួយហ្នឹងដើម្បី scan ហើយវាមកជាមួយនឹង service អ្នកឃើញពេលដែល admin ចូលទៅកន្លែង service អ្នកអាចប្រើប្រាស់ឧបករណ៍ហ្នឹងដើម្បីធ្វើការងារច្រើនមែនតើឧទាហរណ៍ការងារ oil reset electronic parking brake PPMS battery ដូចជា admin បាននិយាយជាច្រើនមកហើយពេលដែលរថយន្តទំនើបសូម្បីតែពេលអ្នកគេផ្លាស់ប្ដូរ brake machine ផ្លាស់ប្ដូរអគុយអ្នកគេត្រូវតែ register ឬក៏ reset ជាឧទាហរណ៍ពេលអ្នកគេផ្លាស់ប្ដូរអគុយ BMW អ្នកគេត្រូវតែ register ហើយប្រាប់ទៅ ECU របស់រថយន្តទំនើបហ្នឹងថាអ្នកគេបានដាក់អគុយទៅវិញស្តង់ដារអ្វី DIN ឧទាហរណ៍100 ampere ម៉ោងតែប្រាប់ទៅគេអញ្ចឹងអ្នកឃើញគឺវាមកមួយនឹងសមត្ថភាពដែលអាច reset ស្ទើរតែគ្រប់ប្រព័ន្ធហ្នឹងឯងមានចេញមកវិញ service វាមកជាមួយនឹង shop manager setting main dash អញ្ចឹងចាញ់មកខាងទៀតវាមកជាមួយនឹង software update អ្នកឃើញពេលដែលអ្នកទិញ scan ហ្នឹងគឺវារោងចក្រ Autel free ឲ្យអ្នកនរអាច update បានរហូតដល់2ឆ្នាំ free អស្ចារ្យមែនតើ support មាន quick link អ្នកនរឃើញពេលដែលមានចូលទៅ quick link ទៅឧបករណ៍ scan ទំនើបមួយហ្នឹង Autel MK908 Pro ហ្នឹងគឺវា corporate ជាមួយនឹងក្រុមហ៊ុនជាច្រើនដូចជាក្រុមហ៊ុន All Data ក្រុមហ៊ុន Orderman 5 Master One អ្នកឃើញអ្នកស្គាល់ក្រុមហ៊ុននេះអញ្ចឹងបើសិនជាមានអ្នកទាំងអស់គ្នាមាន account ឧទាហរណ៍ដូចជា All Data ឬក៏ Orderman 5ហ្នឹងអ្នកអាច log in ចូលទៅក្នុងឧបករណ៍ហ្នឹងហើយប្រើប្រាស់ឧបករណ៍ហ្នឹងដើម្បីមើលប្រព័ន្ធយ៉ាក្រាមខ្សែភ្លើងមើលប្រព័ន្ធព័ត៌មានក្នុងការជួសជុលជាច្រើនអញ្ចឹងទាមទារអ្នកត្រូវមាន account របស់ក្រុមអស់ហ្នឹងអញ្ចឹងadmin ចេញមកវិញអ្នកឃើញវាមាន digital inspection នៃ MaxiScope ដែល admin សង្ឃឹមថាវីដេអូក្រោយទៀត admin នឹងប្រើប្រាស់ឧបករណ៍ហ្នឹងទៅទំនាក់ទំនងជាមួយអា MaxiScope ឧបករណ៍ oscilloscope មួយហ្នឹងដើម្បីធ្វើតេស្ត compression ratio ធ្វើតេស្តប្រព័ន្ធម៉ាស៊ីនជាច្រើនដោយប្រើឧបករណ៍ advanced tool ដូចនេះអូខេ